បងប្អូនគ្នាបាទនេះគឺជាប្រភេទឡានដែលនៅមានក្នុង stock ហើយនេះគឺយើងបាន install sticker បងប្អូនគ្នាបាទបានដំឡើង sticker ឲ្យអស់ហើយបងប្អូនគ្នាបាទរូបរាងគេគឺស្អាតមែនតើពេលដែលយើងបិទអស់មួយមួយទៅគឺស្អាតមែនតើបងប្អូននេះគឺជាប្រភេទឡានតន្ត្រីសម្រាប់បងប្អូនដែលចូលចិត្តតន្ត្រីអីយកទៅពេលនេះទៅត្រូវតែម្ដងនេះវាមានភ្លេងមានអីនៅក្នុងហ្នឹងឡាននេះគឺជាឡានដែលលឺសលេងបងប្អូនគ្នាបាទលឺសលេងហើយវាមានភ្លើងមានអីឡាននេះស្អាតជាងគេបងប្អូនគ្នាបាទនេះហើយអ្វីដែលសំខាន់បើកទ្វារបានបងប្អូនគ្នាបាទទាំងអស់ហ្នឹងបើកទ្វារបានទាំងអស់ណាសម្រាប់បងប្អូនគ្នាមានត្រូវកាយតតងបានបាទមកបន្ទាប់ទៀតនេះគឺជាប្រភេទឡានលក់ដូចជា burger អញ្ចឹងទៅបងប្អូនគ្នាបាទនេះនេះបងប្អូនឡានលក់ដូចជា burger អញ្ចឹងទៅអានេះមានសលេងសិតតែមានសលេងមានភ្លេងទាំងអស់ហើយមកបន្ទាប់ទៀតនេះគឺជាឡានប្រភេទឡានតាហ៊ានបងប្អូនសម្រាប់ដឹកកងតបអីគឺត្រូវតែម្ដងនេះនេះសម្រាប់បងប្អូនណាយកទៅលេងឬក៏ទៅតាំងអីគឺស្អាតតែមែនតើនេះទិញទៅមាន sticker បិទបងប្អូន sticker ឡានតាហ៊ាននេះគឺបិទតិចជាងគេតែស្អាតមែនតើបិទមកតិចតិចទេតែស្អាតមែនតើបាទហើយមកក្រោយនេះគឺជាប្រភេទឡានហ្គេបងប្អូននេះឡានគេហាពេលបងប្អូនទិញទៅយើងនឹងសេនរូបភាពឡានដែលបិទហើយបងប្អូនអាចយកបិទតាមគំរូពួកខ្ញុំបានបាទនេះបងប្អូនអរគ្នាដែលមានតម្រូវការតាក់ទងបានបាទអរគុណច្រើន bye bye.